ក្រសួងការបរទេសបានប្រកាសសេចក្តីជូនដំណឹងទៅលើមន្ត្រីយោធា៤រូបបាននៅឯកងវរៈសេនាបី៦២បាត់ញុះញង់ ក្រសួងការបរទេសបានប្រកាសសេចក្តីជូនដំណឹងសម្រាប់ដាក់ពិន័យដល់មន្ត្រីយោធា៤រូបនៃកងវរៈសេនាតូចកាលពីព្រំដែន៣០១ប្រចាំការនៅក្នុងខេត្តតាកែវពីបាត់ញុះញង់សេចក្តីសម្រេចនោះត្រូវបានប្រកាសជាសាធារណៈនៅឯទីបញ្ជាការតំបន់ប្រតិបត្តិការសឹករងខេត្តដែលមានអ្នកចូលរួមជាមន្ត្រីយោធាប្រមាណជាង១០០នាក់មន្ត្រីយោធាដែលទទួលរងពិន័យទាំងនោះរួមមាន មានឈ្មោះចាបសាវឿនមានឋានៈសំទោសគឺមានឋានៈវរៈស្នេយត្រីលោកសាយសុធីមានឋានៈវរៈស្នេយត្រីលោកសាំងយ៉ាវមានឋានៈជាអនុស្នេយឯកនិងលោកលេសូនីមានឋានៈអនុស្នេយត្រីលោកវរៈស្នេយឯកអេងខៀងមេបញ្ជាការវរៈការពារព្រំដែន301បានថ្លែងប្រាប់អេនអិនថាពួកគេបើត្រូវបញ្ជូនទៅកាន់ភូមិភាគ៣ ដើម្បីទទួលបទពីនៃទូទៅរបស់កងកម្លាំងយុទ្ធពលខេមរៈភូមិន្ទពីបទបំផុសបំផុលញុះញង់បំបះបំបោកងកម្លាំងប្រដាប់អាវុធគួរបញ្ជាក់ថាមន្ត្រីយោធាទាំង៤នាក់ខាងលើកន្លងមកមានសេចក្តីរាយការណ៍មកថាបានលើកគ្នាដាក់ពាក្យបណ្តឹងទៅកាន់ស្ថាប័នមួយចំនួនក្នុងនោះរួមមានទាំងអង្គភាពប្រឆាំងអំពើពុករលួយផងដោយចោទប្រកាន់លោកអេងខៀងមេបញ្ជាការ វរៈស្នាតូចការពីព្រំដែន301ដោយចោទប្រកាន់ពីបទពុករលួយនិងប្រាប្រាអំពើប្រកាសប៉ុន្តែក្រោយការស្រាវជ្រាវដោយក្រុមមន្ត្រីមកពីក្រសួងការពារជាតិពុំបានរកឃើញវត្ថុតាងដោយការចោទប្រកាន់នោះឡើយហើយដែលវាត្រូវបានក្រសួងការពារជាតិចាត់ទុកថាជាអំពើញុះញង់បំបះបំបោកដល់កងកម្លាំងប្រដាប់អាវុធដែលនឹងត្រូវពីនៃតាមបទបញ្ជាផ្ទៃក្នុងរបស់យោធា